សូមវាយលេខ1នៅក្នុង chat box យើង Okay, so it seems very strange for you about the name ABC skill. Maybe you don't know about that skill, but actually it's about borrow power, borrow someone power, borrow and leverage someone benefit to make our job like easier and more effectively. អញ្ចឹងប្រហែលជាបងប្អូនចម្លើយតកតងជាមួយនឹង topic ដែលយើងនឹងលើកយកមកនិយាយនៅថ្ងៃនេះគឺអ្វីដែលពួកយើងលើកមកនិយាយថ្ងៃនេះគឺផ្ដោតទៅលើការខ្ចីឬក៏ពឹងពាក់ទៅលើគេហៅថាចំណេះដឹងអ្នកផ្សេងអញ្ចឹងណា I would say that is the very like ultimate weapon for your business in Droppii, because the fact that Droppii Vietnam been running. Okay, អញ្ចឹងអ្វីដែលខ្ញុំចង់និយាយមកថ្ងៃនេះគឺនិយាយអំពីដូច Kimli internet is not so good, I think. ឧទាហរណ៍ថាយើងគេហៅគ្រឿងប្រយុទ្ធនៅក្នុង Droppii business របស់យើងយកមកប្រើប្រាស់ because there are some people they never do business before, they young, they have no connections, they start from zero, but they can be able to reach to 5-star agents like myself right now, only counting on this skill. Sound that Miss Kimli internet connection is very មានបងប្អូនជាច្រើននៅក្នុង Droppii របស់ពួកយើងមកពួកគាត់បានខ្លាយយល់នឹងខ្ចីពីបទពិសោធន៍ពីអ្នកដែលគាត់ជោគជ័យទៅលើ business ក្នុង Droppii របស់យើងអ្នកមុន Kimli, I think your internet connections is kind of slow, right? Hello. She's not here anymore, I think. So anyone right now, yes, maybe I can have you. Okay. Yeah, thank you so my internet here also slow, but I try my best. Okay, thank you so much. It's kind of like a difficult day for us, but we try our best. Thank you, Kimli. Let's see, maybe Miss Cameron internet is going to be better. Thank you. So can you please explain to everyone is that for someone, they start from zero with Droppii. They are young, they have no money, no connections, and no even like any special skill, but they can still be able to be very successful, like reach to 5-star agents only based on this weapon, only based on ABC skill. Okay, ចឹងខ្ញុំចង់ជំរាបបងប្អូនទាំងអស់គ្នាដែលថាអ្នកដែលចាប់ដើមធ្វើអាជីវកម្មជាមួយ Droppii គឺគាត់ចាប់ដើមដោយតាំងពីវ័យក្មេងអ្នកមិនថាអ្នកចាស់ទេក្មេងក៏គាត់អាចសម្រេចជោគជ័យបានដែរហើយគាត់អត់មានជំនាញអីទេហើយគាត់ចាប់ដើមធ្វើបានជោគជ័យរហូតដល់លំដាប់ផ្កាយខ្ពស់ដោយសារតែគាត់បានចូលរួមរៀនវគ្គ ABC បាទ Okay, so are you excited to learn about this skill? If you are excited, please type 6 in the chat so we can start. Remember to write out. Okay, ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍មានក្តីរំភើបចិត្តនិងចង់ខ្លាយទៅជាអ្នកពូកែលក់អញ្ចឹងដែរសូមអ្នកទាំងអស់គ្នាវាយលេខ6បាទនៅក្នុងប្រអប់សារបាទ Okay, so there will be some questions I would like to ask you because of course the Droppii business is very new for you, but did you have any kind of the problem I would like to name right now? Type 1 in the chat. The first one, type the number of the subject that you have a problem with in the chat. Okay, the first one is that you can call your partner, but you cannot invite them to the BPP meeting. If you have this problem, type 1, please. Okay, ចឹងបើសិនជាអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍ឲ្យមើលទៅលើចំណុចសំណួរទាំង5ហ្នឹងទៅបើសិនជាត្រូវនឹងសំណួរណាអ្នកអាចទាំងអស់គ្នាអាចវាយលេខ1អីបានបាទ Okay, any of you have this problem? Type 1. And if you don't, that's great. បើសិនបើអ្នកទាំងអស់គ្នាធ្លាប់មានបញ្ហាដូចខាងលើហ្នឹងអ្នកទាំងអស់គ្នាសូមវាយលេខ1បាទដោយអ្នកខ្លះគ្រាន់តែហៅខទៅទាំងអស់ខទៅគេចូលរួមស្ដាប់ BVP ប៉ុន្តែខ្លះគេបដិសេធជាមួយយើងណាបាទអញ្ចឹងសូមវាយលេខ1បាទ Nice. No one have this problem.
This can be if no one type, which means that either you don't have problem or either you never call to invite anyone to the BBP, right? Okay, there's someone here. ខ្លះហើយជាអត់តមានបញ្ហាឬមួយក៏អត់ដែលបាន call ទៅភ្នាក់ងារឬមួយក៏គន្ថាផ្សេងៗទៀតដើម្បីអញ្ជើញគាត់ឲ្យចូលរួមស្ដាប់បទបង្ហាញជីវកម្ម Okay, so the second problem is that you can't invite them. You can invite them to the BBP meeting, but you cannot close the Kung Fu course. ហើយបញ្ហាទី2បងប្អូនភ្នាក់ងារយើងខ្លះគាត់ធ្លាប់បានអាចអញ្ជើញអ្នកថ្មីដើម្បីឲ្យចូលរួមស្ដាប់នៅកិច្ចប្រជុំ BBP ក៏ប៉ុន្តែបញ្ហាខ្ញុំយល់ថាទាំងអស់គ្នាពិបាកនឹងការបិទវគ្គ Kung Fu បាទ Type 2 if you have this problem. បើសិនជាអ្នកទាំងអស់គ្នាមានបញ្ហាដោយខ្ញុំលើកឡើងអញ្ចឹងសូមវាយលេខ2នៅក្នុង inbox វាយលេខ2បាទ Okay. Tifa, that's the problem, right? Okay. And you can close the Kung Fu, but you cannot get them to become standard agents with 35B point. Type 3, please. ហើយបើសិនជាមានបងប្អូនណាគាត់អាចបិទវគ្គ Kung Fu បានមែនប៉ុន្តែគាត់នៅតែមានបញ្ហាមិនអាចជួយជំរុញភ្នាក់ងារនឹងឲ្យបានបន្ទុក 35B point អញ្ចឹងវាយលេខ 3 បាទបើសិនជាបងប្អូនមិនអាចធ្វើបានអញ្ចឹង Vanek. 5 of them. Okay. You can get them to become an agent, but you cannot active them, which means that they don't really work. You tell them to join the meeting, they don't join the meeting. You tell them to go sell, they don't sell, they're busy all the time. Type 4, please. អញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាដែលធ្លាប់មានបញ្ហាជ្រើសរើសភ្នាក់ងារហើយគាត់ចូលវគ្គបណ្ដុះបណ្ដាលហើយប៉ុន្តែគាត់មិនអាចខ្លាយទៅជាភ្នាក់ងារដ៏សកម្មសូម្បីតែការលក់ក៏គាត់មិនអាចលក់បានការចូលរួមប្រជុំពីអាជីវកម្ម Droppii ក៏គាត់មិនចូលរួមបានអញ្ចឹងគឺគាត់អត់មានសកម្មភាពហ្មងគឺអសកម្មតែម្ដងបងប្អូនវាយលេខ 4 បាទ And the next one is that is not really happened to you guys yet, but soon in the future you are going to experience it, which means that they drop out, they don't work, which means that you can activate them. They start very strong, they're very excited, they join 5 a.m. and then after 1 month, 2 months, 3 months, they drop out. ហើយចំណុចទី 5 ក៏ជាចំណុចសំខាន់ដែរជួនកាលវាមានបញ្ហាសម្រាប់បងប្អូនភ្នាក់ងារយើងនៅកម្ពុជាដែលយើងមិនអាចជួយធ្វើឲ្យពួកគេមានសកម្មហើយមានភាពចូលរួមជាមួយ Droppii ដោយការបដិញ្ញាចិត្តខ្ពស់ប៉ុន្តែទៅអនាគតយើងនឹងសង្ឃឹមជឿជាក់ថាពួកគេដែលត្រូវបានអ្នកទាំងអស់គ្នាជ្រើសរើសនឹងនឹងមានភាពចូលរួមយ៉ាងសកម្មទាំងការបដិញ្ញាចិត្តខ្ពស់បាទ So about all this, most of the reason is that the product that you sell to them, you didn't sell the USP, you didn't tell them why do they need to become, do they need to join the BBP. You don't show them how important, right? And then you don't show them like how to become a partner, what is their benefit, the USP of the Kung Fu course or of the whole business model. You cannot sell them the product that you're trying to sell them. អូខេហើយរាល់បញ្ហាទាំងអស់នេះដែលយើងបានសង្កេតឃើញដែលទាំងអស់គ្នាមិនអាចលក់បានល្អដោយសារយើងមិនបានពន្យល់ពួកគាត់ឲ្យបានក្បោះក្បាយពីតម្លៃលក់ជាដុល្លារឬមួយក៏ថ្លៃពីពណ៌នាអំពីផលិតផលមួយឲ្យបានច្បាស់លាស់តែធ្វើឲ្យគាត់មិនយល់ពីផលិតផលដែលយើងត្រូវលក់បាទ It's easy to understand because this business is about probability, right? Percentage. The more people you talk with, the more people you invite to the BBP, the more people you work with, right? And then they are going to drop out. There are some people say yes, some people say no. And then also about your knowledge about this business. You are new. Like myself, the last 1 year, 1.5 years, I don't know very well about the business. So I fail sometimes to sell them the business also. និយាយទៅខ្លីមកការធ្វើអាជីវកម្មជាមួយ Droppii គឺជាអាជីវកម្មថ្មីមួយសម្រាប់យើងជាភ្នាក់ងារក៏ជាភ្នាក់ងារថ្មីដែរចឹងអ្វីដែលសំខាន់យើងទាំងអស់គ្នាដែលចូលរួមនៅត្រូវតែមានការពង្រឹងសមត្ថភាពយើងឲ្យយល់ពីការធ្វើអាជីវកម្មហ្នឹងដើម្បីយើងងាយស្រួលបញ្យល់ដល់អ្នកផ្សេងទៀតឲ្យគាត់ធ្វើតាមយើងហើយចូលរួមសកម្មជាមួយយើងបើមិនដូច្នោះទេ
ព្រោះ business នៅ Droppii យើងនិយាយអំពី percentage បាទនិយាយអំពីភាគរយដែលយើងត្រូវទទួលបានអញ្ចឹងបើសិនជាយើងបញ្យល់គេអត់ច្បាស់លាស់អំពីអត្ថប្រយោជន៍នៃអាជីវកម្ម Droppii ទេប្រកាសជាភ្នាក់ងារដែលយើងជ្រើសរើសបាននឹងប្រកាសជាអាចនឹងចាក់ចេញពីយើងឬមួយក៏ឈប់ធ្វើជាភ្នាក់ងារជាមួយ Droppii ទៀតបាទ But we are trying here to help each other to make the percentage higher, right? To make the work more effectively. So I'm here today to show you one skill that you must be master at is that borrowing power, which means I call ABC skill. អញ្ចឹងនេះជាហេតុផលមួយដែលយើងទាំងអស់គ្នាដែលជាភ្នាក់ងារដែលចូលរួមយ៉ាងសកម្មនៅវគ្គនេះគឺដើម្បីពង្រឹងសមត្ថភាពការយល់ដឹងគ្នាទាំងអស់ហើយខ្ញុំដួងធីក៏ខ្ញុំនៅទីនេះជាមួយបងប្អូនយ៉ាងសកម្មដើម្បីបង្វឹកនិងបង្ហាញបងប្អូនឲ្យយល់ពីជំនាញនៃការលក់និងពង្រឹងសមត្ថភាពរបស់ខ្លួនជាពិសេសគឺរូបមន្តមេរៀន ABC skill ហ្នឹងបាទ Okay, so one of the most important skill in Droppii business is the skill of borrowing. So I enhance it to you. I want you to understand that ABC skill is very, very important. ចឹងអ្វីដែលខ្ញុំចង់ចែករំលែកហើយនឹងផ្ដល់នៅរូបមន្តដ៏សំខាន់សម្រាប់ភ្នាក់ងារនៅវេលានេះគឺចង់ឲ្យដឹងពីសារៈសំខាន់ជំនាញដ៏សំខាន់បំផុតនៅអាជីវកម្មថ្មីរបស់ Droppii គឺជាជំនាញក្នុងការប្រើប្រាស់កម្លាំងគេបាទហើយខ្ញុំគិតថា ABC skill នេះគឺជាជំនាញមួយដ៏ល្អបំផុតសម្រាប់យើងជាភ្នាក់ងារលក់ត្រូវតែស្រូបជញ្ជក់ហើយនឹងយល់ដឹងទាំងអស់គ្នា Write down in the chat that ABC skill is very important for you to remember and later you should train it to your agents so they know how to master this skill also. អញ្ចឹងយើងទាំងអស់គ្នាអាចឆាត inbox ហើយត្រូវតែរៀនសូត្រហើយទន្ទិញចាំនៅក្នុង memory ខ្លួនយើងថា ABC skill នេះជាជំនាញមួយដែលមានសារៈប្រយោជន៍ខ្លាំងបំផុតសម្រាប់ខ្លួនយើងត្រូវចេះហើយក៏ត្រូវយកអានឹងទៅចែករំលែកសម្រាប់ភ្នាក់ងារថ្មីយើងផងដែរបាទ So what can we borrow in this business? We can borrow the power of the company. We can borrow the USP, the power of the product itself. We can borrow customer experience. We can borrow the organizations. You can borrow the community power. You can borrow the leadership skill of some others. You can borrow from books. You can borrow from videos. And then from the events like this 5 a.m. club, right? Okay, អ្វីដែលយើងចង់ចាំលេខបងប្អូន ABC skill ហ្នឹងគឺមានន័យថាពេលដែលយើងខ្លាចទៅជាភ្នាក់ងារលក់ហើយគឺយើងអាចប្រើប្រាស់នៅគំនិតយើងខ្ចីគំនិតគេប្រើគឺយើងអាចប្រើប្រាស់កម្លាំងគេហើយកម្លាំងនោះមិនថាតែកម្លាំងរបស់ក្រុមហ៊ុនដែលបងប្អូនរៀន copy តាមឬមួយកម្លាំងមេដឹកនាំជំនាញឬមួយតាមសភៅផ្សេងឬមួយក៏តាមអ្នកដឹកនាំដែលគាត់ធ្វើបានជោគជ័យបាទអញ្ចឹង ABC skill នឹងបង្ហាត់និងបង្ហាញបងប្អូនឲ្យយល់ពីការប្រើប្រាស់កម្លាំងគេដើម្បីមកបំពេញនៅសេចក្តីសម្រេចរបស់យើងបាទ So to be able to borrow anything you have to understand that. So do you understand about Droppii business? Yes or no? Do you understand USP of the product? Yes or no? Do you have customer experience? Yes or no? Right? Do you know how the organizations work? Do you know anyone with a good leadership skill? Do you know any good books? Do you know any good videos? Or do you know any events that can help you to leverage it? Okay, ចឹងដើម្បីឲ្យយើងបានយល់ដឹងពីជំនាញ ABC ហ្នឹងតើយើងត្រូវចោទសួរខ្លួនថាតើយើងដឹងពីមនុស្សដែលត្រូវយើងរៀនតាមឬមួយក៏សភៅដែលយើងត្រូវអានឬមួយក៏រចនាសម្ព័ន្ធរបស់ក្រុមហ៊ុនហ្នឹងតើវាមានលក្ខណៈបែបណាដែលយើងត្រូវអនុវត្តតាមឬមួយក៏តាមរយៈវីដេអូជំនាញរបស់ ABC ហ្នឹងដែលយើងត្រូវធ្វើតាមអញ្ចឹងបងប្អូនត្រូវតែស្វែងយល់ពីចំណុចសំខាន់ទាំងអស់ហ្នឹងបាទ Okay, so for example, if yourself here with our group, who do you admire? You admire who?
You can name them that you think that they have a very good leadership skill, right? Name them. Okay. And then later you can borrow them. You can ask them for help. ដូចឧទាហរណ៍ចាក់ស្ដែងនៅក្នុងក្រុមយើងទាំងអស់គ្នាដែលជាភ្នាក់ងារដ៏សកម្មភ្នាក់ងារដែលកំពុងតែចូលរួមរៀននៅវគ្គម៉ោង 5am coaching ហ្នឹងហើយយើងអាចដឹងពីសមត្ថភាពរបស់ពីណាគេឬមួយក៏អ្នកដឹកនាំណាដែលយើងអាចថាជាមេដឹកនាំគំរូសម្រាប់យើងធ្វើតាមគាត់ហើយយើងអាចយកគាត់ជាខ្ចីកម្លាំងគាត់ប្រើបាទអាចសួរយោបល់គាត់ពីភាពដឹកនាំធ្វើយ៉ាងម៉េចដើម្បីជោគជ័យផ្នែកលក់ឬដូចអញ្ចឹងបាទអរគុណលោកគ្រូជួយត Okay. Can you go on? Sorry, the V-leaf is really borrowing my eyes. It's really dry right now. Okay, so that is the ABC skill. It's very important. អានេះគឺជាជំនាញ ABC skill ដែលជាជំនាញមួយដ៏សារៈសំខាន់បំផុតបាទ Okay, so the ABC skill can actually help beginners like yourself grow your own business even without much skill and knowledge. If you don't have a lot of skill and if you don't think that you have a good leadership like Mr. Sochier or Miss Cameron or Miss Kimley, don't worry. You can still be successful if you can leverage this skill. អញ្ចឹងខ្ញុំចង់បញ្ជាក់ជំរាបជូនបងប្អូនថា ABC skill ហ្នឹងគឺមានសារៈសំខាន់បំផុតជាពិសេសវាជួយទាំងអ្នកចាប់ផ្ដើមថ្មីដែលទើបចាប់ផ្ដើមធ្វើជាភ្នាក់ងារជាមួយ Droppii ដើម្បីអាចធ្វើឲ្យគាត់នឹងបង្កើនចំនួនរបស់គាត់ឲ្យមានភាពរីកចម្រើនឡើងទោះបីជាគាត់មានជំនាញតិចតួចហើយចំណេះដឹងតិចតួចហើយបើសិនជាគ្មានជំនាញជាអ្នកដឹកនាំក៏ដោយក៏គាត់អាចនឹងក្លាយទៅជាអ្នកមានជំនាញដ៏ប្រសពហើយនឹងមានវិជ្ជាជីវៈពេលណាដែលបានយល់ដឹងពី ABC skill បាទ And it can help you to close the sales most effective way. For example, if you have a very potential candidate, you try to convince them to work with you. Set up the meeting with me, with Mr. Michael, with Mr. Sochit, and then borrow their knowledge, borrow their experience to help you to close the deal. If you want to sell the V-leaf product and then the customer don't understand about how amazing it is, you can borrow the knowledge of the expert of V-leaf. Ask them for help and they are going to help you no matter what. Okay, ខ្ញុំចង់ជំរាបប្រាប់បងប្អូនហើយខ្ញុំចង់លើកទឹកចិត្តបងប្អូនថានៅពេលណាដែលបងប្អូនបានយល់ពីជំនាញ ABC skill ហ្នឹងហើយគឺបងប្អូនមានបច្ចេកទេសងាយស្រួលក្នុងការ close deal ជាមួយនឹងអតិថិជនដែលជាសក្តានុពលដោយមានប្រសិទ្ធភាពបំផុតហើយអ្វីដែលសំខាន់បងប្អូនក៏អាចនឹងពឹងពាក់លើកម្លាំងរបស់មេដឹកនាំកម្ពុជានៅ Droppii អាចជាលោក Michael ឬមួយក៏ខ្ញុំដួងធីដើម្បីជួយបំពេញហើយនឹងជួយបំផុសបំផុលទឹកចិត្តអ្នកមកថ្មីឲ្យគាត់បានយល់ដឹងហើយនឹងមានឆន្ទៈមានចំណងហិច្ចតាការបដិញ្ញាចិត្តជាមួយពួកយើងទាំងអស់គ្នាបាទគឺចង់មានន័យថាយើងទាំងអស់គ្នាត្រូវចេះប្រើជំនាញពឹងពាក់កម្លាំងគ្នាជាពិសេសអ្នកដែលយើងឃើញថាជានិមិត្តរូបយើងជាអ្នកដឹកនាំដ៏គំរូយើងដោយបងសុជាតិហើយដោយអ្នកទាំងអស់គ្នានៅក្នុងទីនេះដែរបាទអរគុណ But remember, be careful with this. We use the ABC skill. We don't abuse it. For example, if after today I say that and then you don't learn about V-leaf, you just whoever you can find, you connect them to the expert. How can they help us with so much of work, right? So we can ask for help when we really need help. អូខេតួយ៉ាងឧទាហរណ៍ដូចជាយើងចង់និយាយថាពេលយើងចាប់ផ្ដើមចង់លក់ផលិតផល V-leaf ហើយយើងអត់ទាន់សូវយល់បានច្បាស់អញ្ចឹងយើងត្រូវតែបញ្យល់អាចនឹងខ្ចីឬមួយក៏ប្រើប្រាស់អ្នកដែលជំនាញបាទដើម្បីឲ្យគាត់ធ្វើការបញ្យល់ដល់ក្រុមការងាររបស់យើងពីប្រសិទ្ធភាពហើយនឹងការណែនាំឲ្យការប្រើប្រាស់ផលិតផល V-leaf នេះយ៉ាងម៉េចទៅវាអាចមិនមានការភ័ន្តច្រឡំសម្រាប់ភ្នាក់ងារយើងឬមួយក៏ដល់ក្រុមការងារយើងបាទ So we are the community. So if we can do that, for example, someone strong about this skill, another strong about another one, like myself, right? I know so much about Droppii.
But without the help of Mr. Chamron to translate, I cannot deliver it to you guys. I'm borrowing associate ability of language here, right? So we are trying to maximize the power of the system, borrowing and using the power and influence of people. អូខេខ្ញុំចង់លើកទឹកចិត្តបងប្អូនថានៅ Droppii គឺយើងធ្វើការដូចជាសហគមន៍ចឹងគឺយើងធ្វើការរួមកម្លាំងគ្នាជួយគ្នាទៅវិញទៅមកអញ្ចឹងបើសិនជាមានបងប្អូនយើងលើថាជាមេដឹកនាំថ្មីជំនាន់ថ្មីអញ្ចឹងអត់ស្ទាន់សូវយល់អំពីការចែករំលែកអំពីផលិតផលអីមួយច្បាស់លាស់ឬមួយក៏ការដឹកនាំអីច្បាស់លាស់អញ្ចឹងបងប្អូនទាំងអស់គ្នាតែងតែអាចស្វែងរកជំនួយបាទជំនួយគេថា borrowing skill អាចទៅអ្នកដឹកនាំកម្ពុជាដែលបងប្អូនស្គាល់ដូចជាលោកសៃធីឬមួយ Michael ឬមួយបងសុជាតិឬមួយក៏បងប្អូនអ្នកដឹកនាំយើងនៅក្នុង Zoom ក្នុងការប្រជុំ 5M Coach ហ្នឹងព្រោះយើងរីករាយនឹងការជួយដឹកនាំបងប្អូនដើម្បីឲ្យបានសម្រេចនៅលទ្ធផលដូចគ្នាអញ្ចឹងដូចឧទាហរណ៍ថាដូចជាការចូលរួមធ្វើការបកប្រែនៅវេលាថ្ងៃនេះអញ្ចឹងបើសិនជាអត់មានយើងអ្នកបកប្រែជួយសម្រួលកម្មវិធីហ្នឹងទេក៏ពិបាកអញ្ចឹងយើងត្រូវតែមានកម្លាំងសម្បទានគ្នាទៅវិញទៅមកបាទអត់ខ្ញុំដូចថាបងសុជាតិគាត់មានបញ្ហាសុខភាពឬមួយក៏បញ្ហាអ៊ីនធឺណិតអញ្ចឹងទៅបងប្អូនដែលអាចថាធ្វើការសម្របសម្រួលបានបងប្អូនអាចអញ្ជើញមកដោយការលើកទឹកចិត្តបាទអរគុណ Okay, so after you know how amazing this skill is, you are excited to learn in details about this. Type 1 in the chat, please. សូមបងប្អូនវាយលេខ1នៅក្នុងប្រអប់បើសិនជាបងប្អូនយល់ថាមានភាពរំជើបរំជួលអំពីការរៀនជំនាញ ABC skill ហ្នឹងដែលបងប្អូនមានការឆេះឈួលសូមវាយលេខ1ទាំងអស់គ្នាបងប្អូនបាទ Okay, so typing here which means that you are following me, so you are not following the dream. Okay, that's great, beautiful. ខ្ញុំនិយាយថាបងប្អូនទាំងអស់គ្នាដែលបានវាយលេខ1ដោយតាមការស្នើសុំរបស់ខ្ញុំមានន័យថាបងប្អូនកំពុងតែស្ដាប់យកចិត្តទុកដាក់ហើយនឹងកំពុងធ្វើតាមមាគ៌ារបស់ខ្ញុំអញ្ចឹងមិនមែនមានន័យថាបងប្អូនកំពុងតែគិតតែសុបិននោះទេ Okay, there will be one more questions for you guys. Is that what is the golden time for you to be able to activate to make them really work as a beginner? ចឹងនឹងមានសំណួរមួយសម្រាប់បងប្អូនចោទសួរខ្លួនឯងតើពេលវេលាអ្វីដែលជាពេលវេលាមាសសម្រាប់ជួយធ្វើឲ្យអ្នកចាប់ដើមដំបូងមានភាពសកម្ម For example, Mr. Chamron is my new agent. He's very new. He just joined Droppii today. When do you think is the best time to activate him? Type the amount of days that you think that is going to be work the most in the chat, please. អញ្ចឹងបងប្អូនឧទាហរណ៍ឥឡូវបងប្អូនជួយវាយមើលតើប្រហែលថ្ងៃដែលបងប្អូនអាចកែមនីបានឧទាហរណ៍ថាខ្ញុំកំពុងតែបានជឿរើលោកចម្រើនដែលជាភ្នាក់ងារថ្មីសម្រាប់ខ្ញុំបាទអញ្ចឹងភ្នាក់ងារថ្មីអញ្ចឹងតើបងប្អូនគិតថាប្រហែលថ្ងៃដែលខ្ញុំអាចនឹងធ្វើឲ្យគាត់ផុសផនគាត់មានសកម្មភាពឆេះឈួរនឹងការចាប់ផ្ដើមអាជីវកម្មជាមួយខ្ញុំអញ្ចឹងបងប្អូនអាចនៅក្នុងការចូលរួមនៅវេលាព្រឹកនេះបងប្អូនអាចស្មានមើលថាប្រហែលថ្ងៃសម្រាប់បដោះអ្នកថ្មីនឹងឲ្យមានភាពសកម្មដូចយើងដែរបាទ Please yeah you chat inbox yeah okay it's no wrong, it's no right here. We discuss, so feel free to type anything that you think. ចឹងបងប្អូនកុំបារម្ភថាត្រូវឬមួយខុសបាទអត់មានបញ្ហាទេគ្រាន់តែយើងអាចកែមនីដោយការចង់មើលរបស់បងប្អូនថាតើប្រហែលអាទិត្យប្រហែលខែបងប្អូនអាចនៅបដិមនុស្សថ្មីនឹងឲ្យឆេះឈួរឲ្យមានភាពសកម្មដូចយើងដែរ Okay, 15 days, 1 month. Any other ideas? បងប្អូនផ្សេងទៀតអាចជួយ inbox បានទេតាមានអ្នកខ្លះគាត់បាន inbox ឲ្យបាទមាន 5 ថ្ងៃ 15 ថ្ងៃ 22 ថ្ងៃ មួយសប្តាហ៍លក្ខនឹងលក្ខបាទ Okay, when 22 days, 1 week. Okay, so the period of time is so going to be 1 month, but the percentage of how you become successful is drop out if the longer you keep. So my best percentage turns out is the first week. ចំពោះយោបល់ខ្ញុំគំនិតខ្ញុំយើងថាការបដិបដាអ្នកថ្មីនឹងគឺរយៈពេល1ខែ1ខែហ្នឹងបើសិនយើងអាច
mình do chân tục đạ mình sẽ cám cứ nè nghiệp thay nâng ai nâng quạt là bố tranh rồi một quạt chặt tranh vì dừng tranh chụp cũng được trong những cái thắt trầm tam mùi tất dừng ai nâng vừa quạt che chua bàn ấy còn mình sẽ cám one week when you first join, when they first get added into the support group, when they first have the Zoom call with you, I don't know how you do. I don't know how what you do with the first new agents that you recruit. But the next day, I'm going to have a quick Zoom call with them for them to see us in person. They see how I look. Okay, she looked kind of same with the photo that, because we call the data, a lot of us calling data, right? So we want to know about the mentor agents that I'm going to work with. If I can count on him, if I can count on her, how long she been working with Droppii, and how actually she can help me to grow the business, and how can I start selling. So all that connections, try to do it in the first week. ចំពោះខ្ញុំតាមចំណីខ្ញុំក្នុងការបំផុសនឹងការធ្វើឲ្យមានសកម្មភាពចំពោះអ្នកចូលដំបូងហ្នឹងគឺខ្ញុំប្រើពេលតែមួយអាទិត្យទេដោយសារខ្ញុំនឹងធ្វើឲ្យគាត់មានភាពសកម្មហើយតាំងពីថ្ងៃដំបូងដែលខ្ញុំបាន call data បាទតាមរយៈការតម្លាក់ data របស់ក្រុមហ៊ុនអញ្ចឹងខ្ញុំអាចនឹងណែមគាត់ហើយខ្ញុំនឹងទំនាក់ទំនងទៅគាត់ហើយអ្វីដែលខ្ញុំអ្វីដែលពិសោធន៍បទពិសោធន៍ដែលខ្ញុំធ្លាប់ធ្វើកន្លងមកគឺខ្ញុំខ្លួនឯងគឺតែងតែ call វីដេអូបង្ហាញនៅរូបរាងខ្ញុំផ្ទាល់ហើយនឹងសកម្មភាពដែលយកចិត្តទុកដាក់ចំពោះគាត់ចាស់ហើយចំពោះអ្នកទាំងអស់វិញខ្ញុំមិនដឹងថាអ្នកទាំងអស់គ្នាបានតាក់ទងបច្ចេកទេសយ៉ាងម៉េចជាមួយ data ទៅលើអ្នកថ្មីបាទជាគិនថាបងប្អូនតែខ្ញុំយល់ថាអ្វីដែលសំខាន់គឺយើងត្រូវតែយកចិត្តទុកដាក់ហើយនឹង follow up ជាមួយពួកគាត់ជាពិសេសអ្នកថ្មីនឹងតែម្ដងA lot of you going to raise the concern is that I don't sell a lot of orders, right? I don't have a lot of experience to share, so I'm afraid that they are going to be disappointed about you, about myself, right? Don't worry about that, because in this community you are the direct mentor, but they have the whole community that can help them. So tell them that, not just myself. We have a lot of successful people who will help you in this business. So don't worry, stick with me, right? Whatever problem you meet up with, whatever concern, just raise it with me. If I know how to understand you, if I know how to help you, I'll answer yourself. If not, I'm going to find the help, right? From other people in the community. អូខេនៅនីតិវេលាព្រឹកនេះគឺជាសារមួយដ៏មានសារៈសំខាន់បំផុតដែលខ្ញុំយល់ឃើញថាបងប្អូនខ្លះដែលជាអ្នកចូលរួមរយៈថ្ងៃថ្មីប្រហែលជាមានក្តីកង្វល់បង្ហាញពីក្តីកង្វល់ខ្លួនឯងថាប្រហែលជាខ្លួនឯងមិនអាចធ្វើការទេហើយព្រោះដោយសារអាចមិនទាន់ជោគជ័យផងឲ្យលក់ផលិតផលអីក៏មិនទាន់បានអត់ទាន់មានការកម្លាំងវិជាទិញពីអតិថិជនហើយខ្លួនក៏មិនសូវជាយល់ដឹងស៊ីជម្រៅច្បាស់ហើយចឹងពិបាកនឹងធ្វើឲ្យគេជឿជាក់នឹងខ្លាយទៅជាភ្នាក់ងាររបស់ខ្លួនប៉ុន្តែខ្ញុំចង់ចែកសារលេខមួយសម្រាប់បងប្អូនថាបងប្អូនគឺជាអ្នកគ្រូជាមេដឹកនាំក្រុមផ្ទាល់សម្រាប់អ្នកដែលបងប្អូនជឿរើសមកអញ្ចឹងបាទអញ្ចឹងបងប្អូនកុំបារម្ភព្រោះថានៅទីនេះ Droppii គឺយើងដូចជាសហគមន៍បងប្អូនតែមួយជាពិសេសបងប្អូនអាចសម្លឹងមកខ្ញុំជាដួងទីបាទខ្ញុំដួងទីហ្នឹងគឺខ្ញុំរីករាយស្វាគមន៍នឹងជួយចែករំលែកនឹងជួយតម្រង់ទិសបងប្អូនហើយក៏ដូចជាជួយដល់ក្រុមការងាររបស់បងប្អូនឲ្យតែបងប្អូនត្រូវការពេញចិត្តយើងខ្ញុំនឹងជួយបងប្អូនឲ្យជោគជ័យទាំងអស់គ្នាបាទអញ្ចឹងបងប្អូនកុំបារម្ភបងប្អូនកុំភ័យខ្លាចថាខ្ញុំថ្មីខ្ញុំមិនទាន់យល់ដឹងច្បាស់អំពីអាជីវកម្ម Droppii ហើយការដឹកនាំក្រុមក៏មិនច្បាស់អញ្ចឹងបងប្អូនអាចមករកខ្ញុំបានគ្រប់ពេលវេលាទាំងអស់ដើម្បីឲ្យខ្ញុំនឹងអាចចូលក្រុមជាមួយពួកគេបានឬមួយក៏ផ្ដល់នៅមេរៀនល្អៗសម្រាប់ពួកគេ So make them like you, make them trust the organizations, make them trust the company. So when you add them into the support group, you also can tag my name. You can tag associate name. You can tag Mr. Michael name, Mr. Tony, Miss Kimley, the one that understand better about Droppii.
tag them to all these people. So if they need some help, then they cannot reach to you. They can reach to myself or some other big leader. Okay, ក្នុងចំណុចហ្នឹងខ្ញុំចង់ជំរាបបងប្អូនហើយចែករំលែកបងប្អូនថាបើសិនជាបងប្អូនជ្រើសរើសអ្នកថ្មីហើយបងប្អូនអាចទាញគាត់ចូលក្នុង Cambodian support group ហ្នឹងដើម្បីឲ្យគាត់មានឱកាសបានយល់ដឹងហើយគាត់អាចមានអីឆ្ងល់អីក៏អាចសួរទៅក្នុងក្រុមហ្នឹងក្នុងករណីដែលគាត់មិនបានសួរទៅបងប្អូនផ្ទាល់ហើយបងប្អូនខ្វះនឹងការពន្យល់គាត់អញ្ចឹងបងប្អូនត្រូវយល់ថាអង្គការយើងល្អបាទជាសហគមន៍ល្អក្រុមហ៊ុនយើងជាក្រុមហ៊ុនល្អក្នុងការផ្ដល់នៅមេរៀនក៏ការពន្យល់ដល់គាត់ដើម្បីធ្វើឲ្យគាត់នឹងឲ្យកុំឲ្យគាត់នៅងាឯកាឬមួយក៏តែតោអញ្ចឹងណាជាពិសេសអ្នកដែលមានជ្រើសរើសកូនក្រុមអញ្ចឹងបងប្អូនត្រូវទាញកូនក្រុមដែលបងប្អូនជ្រើសរើសហ្នឹងយកមកដាក់នៅក្នុងCambodian Gen Support Group នឹងមកដើម្បីឲ្យពួកយើងខ្ញុំដូចជាខ្ញុំឌូនធីដូចជា Michael ដូចជាបងស្រីគឹមលីបងសុជាតិហើយនឹងបងវិចិត្របាទបងរ៉ាដូអីផ្សេងទៀតច្រើននៅក្នុងយើងវគ្គ5ព្រឹងគឺសិលវគ្គមេដឹកនាំខ្លាំងបាទដែលអាចជួយនឹង support បងប្អូនទាំងអស់យើងអត់ប្រកាន់ថាអូបងប្អូនជាកូនក្រុមខាងនេះខ្ញុំជាមិនកូនក្រុមខ្ញុំទេខ្ញុំអត់ជួយចែកម្លែកខ្ញុំអត់ជួយផ្ដល់តម្រង់ទិសឲ្យបងប្អូនជោគជ័យដូចខ្ញុំទេបាទ So the first goal for you is that make them like you, make them trust you, and make them feel confident to reach to you to ask for your help. ចាអ្វីដែលខ្ញុំចង់ចែកម្លែកហ្នឹងគោលដៅសំខាន់ជាដំបូងហ្នឹងគឺធ្វើយ៉ាងម៉េចឲ្យកូនក្រុមហ្នឹងគាត់មានជំនឿទុកចិត្តអ្នកបងប្អូនហើយមានភាពជឿជាក់បងប្អូនមានភាពកក់ក្ដៅជាមួយបងប្អូនដែលជាមេក្រុមផ្ទាល់បង្កើនភាពជិតស្និទ្ធណាតើបង្កើនភាពជិតស្និទ្ធទាំងបងប្អូនយល់ពីចំណុចហ្នឹងបាទ Okay, so let's learn in details about this ABC rule. ឥឡូវយើងទាំងអស់គ្នាសូមយកចិត្តទុកដាក់ហើយនឹងរៀនឲ្យបានលម្អិតអំពីជំនាញ ABC ហ្នឹងតើវាមានអត្ថន័យយ៉ាងម៉េច Okay, we are not trying to learn the alphabet here because ABC seem funny, right? But A is actually base for stand for advisor, which means the sponsor, which means successful person, which means the product expert, the one who know very well about the product. If you ask me anything about Relief, I am confident I'm an expert about Relief product, right? If you wanna ask for Tiara Lady product, you can ask Kimberly, right? She loves the product. Or some sales expert, or some people who share the value. Okay, អញ្ចឹងខ្ញុំចង់មើលទៅរូបភាពរបស់អ្នកទាំងអស់គ្នាប្រហែលជាមើលទៅជាអស់សំណោចទេបាទប៉ុន្តែ ABC ហ្នឹងគឺមានសារៈសំខាន់បាទឥឡូវដូចបងប្អូនមើលទៅចំណុច A យើងអាចនឹងមានការតំណាង A ជានិមិត្តរូបតំណាងថាជាអ្នកដឹកនាំជាអ្នកប្រឹក្សាយោបល់ហើយដោយជំនាញជាអ្នកឧបត្ថម្ភបាទជាអ្នកពន្យល់បានច្បាស់លាស់អញ្ចឹងអ្វីទាំងអស់ពេលណាដែលយើងលក់ផលិតផលអីមួយយើងត្រូវតែជាអ្នកដែលច្បាស់លាស់ជាអ្នកវិជ្ជាជីវៈជាទីប្រឹក្សាច្បាស់គឺថាបងស្រីគឹមលីគាត់លក់ Terra Lady អញ្ចឹងគាត់មានការយល់ដឹងពី Terra Lady នឹងច្បាស់លាស់បាទជាទីប្រឹក្សាសម្រាប់ពន្យល់ពីផលិតផលហ្នឹង Okay, so who is going to be the B? B is the bridge. The bridge is yourself. You connect A and C together. ហើយតើបងប្អូនទាំងអស់គ្នាតើពីណាគេនឹងខ្លាចទៅជា B បាទ B នឹងប្រៀបដូចជាស្ពានមួយសម្រាប់ដំណភ្ជាប់ A ហើយនឹង C. Okay, so C is who? C is stand for customer. It can be customer, or it can be beginners, right? So B is the new member or the customer that you're trying to sell the product for. Excuse me, B or C is the new customer. C, I'm sorry, just my mistake, right? Okay. អញ្ចឹងខ្ញុំចង់ជំរាបបងប្អូនទាំងអស់គ្នាថា C ហ្នឹងប្រៀបដូចជាតំណាងឲ្យជាភ្ញៀវបាទជាភ្ញៀវជាអតិថិជនឬមួយក៏ជាអ្នកថ្មីតែម្ដងអញ្ចឹងតើបងប្អូនត្រូវលក់អ្វីសម្រាប់ឲ្យគាត់បាទជា C ហ្នឹងបាទ Okay, so do you understand clearly about what actually A, B, and C yet? If you do understand type 1, type 5 in the chat, please.
ចឹងបងប្អូនអរគ្នាដែលយល់បងប្អូនអាចជួយវាយលេខ5មកក្នុង inbox បើសិនជាបងប្អូនយល់ពីនិមិត្តរូបតំណាង A ជាអ្វី B ជាអ្វី C ជាអ្វីឲ្យបានច្បាស់លាស់បាទចឹងសូមវាយលេខ5ដើម្បីឲ្យយើងដឹងថាបងប្អូនបានយល់ពីលេខតំណាងនីមួយៗបាទអក្សរតំណាងនីមួយៗ Someone asked me to share the full screen. I did share full screen, right? Now we You can see my your full full screen? screen, right? We can see your Okay. full screen right now. Yeah. Okay, sure. So let's move to the next one. So how to do ABC effectively? You have to understand how actually it work, right? ចឹងដើម្បីយើងនិយាយងាយស្រួលងាយយល់ងាយស្ដាប់អ្វីទៅដើម្បីធ្វើឲ្យ ABC យើងនឹងបានជោគជ័យហើយមានប្រសិទ្ធភាពចឹងបងប្អូនអាចមើលទៅ diagram ហ្នឹងទៅបងប្អូនអាចយល់បាទ A មានន័យថាម៉េច B យ៉ាងម៉េច C យ៉ាងម៉េច Everything will start from the B. The B find out the problem of the C, what the C actually need by getting the informations, right? What is your problem? What do you need me to help with? And then the B will find from the connections, find from all the resources that the B have, the B know. And then the B is going to find the right one and to promote the A to the C. And then what the A going to do? The A is going to influence the C and make C understand about the problem that they have with. អូខេអ្វីដែលខ្ញុំចង់បញ្យល់បងប្អូនគឺបងប្អូនត្រូវយកចិត្តទុកដាក់ឲ្យខ្ញុំក៏ត្រូវយកចិត្តទុកដាក់ក្នុងការស្វែងយល់បន្ថែមអំពីទូនាទីមួយរបស់ ABC តែគ្រាន់តែដឹងថា B គឺជាអ្នកដែលសំខាន់ជាស្ពានណាបាទជាគេហៅថាជាឈ្មួញកណ្ដាលដ៏សំខាន់ក្នុងការប្រឹក្សាយោបល់ទៅដល់ C ជា customer បាទអញ្ចឹងតា customer ហ្នឹងគាត់ត្រូវទទួលអ្វីអញ្ចឹង B នោះត្រូវរកដំណោះស្រាយត្រូវដឹងពីជំងឺត្រូវដឹងពីចំណង់របស់ C ហ្នឹងបាទដើម្បីនឹងបំពេញបន្ថែមទៅឲ្យ C បាទព្រោះ B គាត់ជា bridge ជាស្ពានហើយអញ្ចឹង C គាត់ជា customer ជាថ្មីជាអ្នកថ្មីអញ្ចឹង C ហ្នឹងគាត់ត្រូវមានតំណែងមួយ A នោះត្រូវជា influence ត្រូវតែមានឥទ្ធិពលច្បាស់លាស់ត្រូវជាអ្នកប្រឹក្សាជាអ្នក sponsor សម្រាប់ C ផងដែរបាទអញ្ចឹងវាមានតំណែងគ្នា A មក C បាទហើយ B ទៅ A បាទក្នុងការធ្វើការរួមគ្នាដើម្បីបានសម្រេចជោគជ័យ Okay, so if C is your new agents and you don't know how to lead them, you don't know how to help them to grow, you don't know how to help them to sell, and you're trying to find from your resources and you see, the 5 a.m. club is very effectively, right? So you are going to promote them. Hey, you have to join 5 a.m. club. It's very beautiful. It's very nice. It's a lot of knowledge. It's a very productive community. You have to join 5 a.m. club if you want to be successful. And then you promote the 5 a.m. club for your new agents. Your new agents join the 5 a.m. club. And from the knowledge from the 5 a.m. club is going to influence the C. Make them understand more about the business, make them love the business, and make them know how to sell the product. So that is going to be the circle of ABC. So the A right here, what do you think is going to be? Okay, អ្វីដែលខ្ញុំទើបតែចាប់ផ្ដើមយល់អញ្ចឹងខ្ញុំចង់បង្ហាញបងប្អូនថា C ហ្នឹងយើងសំដៅទៅលើអតិថិជនថ្មីឬមួយក៏ភ្នាក់ងារថ្មីដែលបងប្អូនបានជ្រើសរើសដំបូងអញ្ចឹងអ្វីដែលសំខាន់ជំនាញបងប្អូនត្រូវយល់ដឹងថាទៅបញ្ចុះបញ្ចូលគាត់ព្រោះថាបងប្អូនជួនកាលខ្វះនៅការពន្យល់ការដឹកនាំមិនសូវបានច្បាស់លាស់មិនសូវបានstandard អញ្ចឹងបងប្អូនអាចបញ្ចុះបញ្ចូលគាត់ឲ្យចូលរួមជាមួយវគ្គ 5am club ឬមួយក៏ការបណ្ដុះបណ្ដាលផ្សេងទៀតដើម្បីឲ្យគាត់បានជួបជាមួយអ្នកដឹកនាំកម្ពុជានៅចំណុច A បាទជាចំណុច A advisor ហ្នឹងដើម្បីឲ្យគាត់បានជ្រាបនិងយល់ដឹងពីរចនាសម្ព័ន្ធក្រុមហ៊ុនហើយដែលធ្វើការជាការបណ្ដុះបណ្ដាលការផលិតមនុស្សឲ្យជោគជ័យទាំងអស់គ្នាជាពិសេសមិនថាតែអ្នកដែលមានជំនាញទេអ្នកអត់ជំនាញអ្នកដែលអត់ចង់ពេលណាតែគាត់ចូលរួមជាមួយនឹងវគ្គ5ព្រឹកហ្នឹងហើយគឺគាត់ត្រូវតែមានភាពខ្លាំងហើយនឹងភាពជឿជាក់រឹងមាំអញ្ចឹងA គឺជាចំណុចមួយដ៏សំខាន់សម្រាប់ធ្វើការរួមគ្នាទាំង A B C ហ្នឹងបាទ So can you name A here?
What do you think A is going to be? Who do you think A is going to be? អញ្ចឹងបងប្អូនអរគ្នាអាចដាក់ឈ្មោះមើលថាតើ A ហ្នឹងនឹងជាអ្វីអាចជាអ្វីសម្រាប់បងប្អូនយល់តាមការយល់ឃើញបងប្អូនពេលដែលខ្ញុំបានបញ្យល់ហើយនឹងប្រាប់បងប្អូនអញ្ចឹងហើយតើបងប្អូនអាចកំណត់ឈ្មោះទេ A ហ្នឹងជាអ្វីសំខាន់បាទអញ្ចឹង can they chat inbox after they understand A stand for យ៉ាអញ្ចឹងបងប្អូនអាចទៅសេមក inbox មកថាតើ A ហ្នឹងជាអ្វីបងប្អូនអាចដាក់ឈ្មោះបានទេបាទ please Okay, I'm going to see if you understand about the A. I'm going to wait for some people who chat in the chat box. អញ្ចឹងខ្ញុំរងចាំមើលថាបងប្អូនយើងទាំង38អ្នកដែលជាមេដឹកនាំដ៏សំខាន់នៅក្នុងវគ្គ 5M Club ហ្នឹងតើយល់ដឹងទេថាអាចដាក់ងារបានទេថា A ហ្នឹងជាអ្វីឲ្យពិតប្រាកដសម្រាប់បងប្អូនយល់បាទបងប្អូនណាដែលមានសមត្ថភាពនឹងការយល់ដឹងបាទមានបងកៅតាក់បាទ A help B and C បាទ Yeah, A help B and C, but I want to know បងប្អូនដាក់ឈ្មោះណាដាក់ឈ្មោះ A ជាអ្វីបាទ A ជា assistant បាទ A ជា assistant advisor បាទ advisor Yeah, it's advisor, but A right here it stand for 5 a.m. club, right? Not a person. So remember, the A can be anything. The A can be a program. The A can be a book. The A can be a video. The A can be someone, or the A can be something, right? You're trying to sell to people. Okay, យើងចង់និយាយថាចំពោះនៅវគ្គ 5M ហ្នឹងយើងចង់និយាយថា A នៅពេលនេះគឺជា 5M បាទសម្រាប់បងប្អូនអរគ្នាត្រូវជួបជិបប៉ុន្តែបើនិយាយពីលក្ខណៈទូទៅ A ហ្នឹងវាអាចជាសភៅអាចជាYouTube ឬមួយអាចជាកម្មវិធីអ្វីមួយអូខេអញ្ចឹង A វាមានមុខងារវាច្រើនប៉ុន្តែយើងមកនិយាយនៅទីនេះ A ហ្នឹងគឺ 5M Club បាទ Okay, so how to promote A effectively we have to learn អញ្ចឹងធ្វើយ៉ាងម៉េចដើម្បីយើងផ្សព្វផ្សាយហើយនឹងអំពី A នៅមានប្រសិទ្ធភាពបាទ 5M Club យើងនៅមានប្រសិទ្ធភាពយើងត្រូវធ្វើយ៉ាងម៉េចបាទ So you have to promote the success and the result that the A achieved. For example, if you want to promote me, you want to promote myself to your new agent, you have to know my background, right? How long I've been working with Droppii, right? How successful I become, and what do you think about myself when you perceive your point of view about myself? Tell them, make them excited to see me. អូខេហើយអ្វីដែលខ្ញុំចង់ជំរាបបងប្អូនឥឡូវដូចថាបងប្អូនត្រូវចេះអំពីការ launch មើលថា promote ណាថាធ្វើម៉េចដើម្បីបានជោគជ័យបានលទ្ធផលដែល A នឹងត្រូវទទួលបានអញ្ចឹងបងប្អូនត្រូវផ្សព្វផ្សាយ promote ទៅដល់ភ្នាក់ងារថ្មីដែលបងប្អូនកេនគាត់ឲ្យចូលនៅក្នុងក្រុម 5M ហ្នឹងអញ្ចឹងបងប្អូនត្រូវបង្ហាញពីសក្តានុពលរបស់បុគ្គលណាមួយឧទាហរណ៍ថាមេដឹកនាំយើងលោកស្រីដួងធីអញ្ចឹងបងប្អូនត្រូវយល់ពីប្រវត្តិគាត់ background គាត់ថាដួងធីហ្នឹងគាត់មាន background គាត់ធ្វើការជាមួយ Droppii ហ្នឹងប្រហែលឆ្នាំហើយគាត់ជោគជ័យបានលំដាប់កាយប្រហែលបើសិនជាគាត់នៅលំដាប់កាយមួយទេតើគាត់អាចជាគំរូសម្រាប់យើងទេអញ្ចឹងគាត់លំដាប់កាយ5ហើយគាត់មានចំណូលបានប្រហែលពី Droppii ហើយគាត់ស័ក្តិសមនឹងខ្លាយជាមេដឹកនាំហើយនឹងជាការបំផុសបំផុលកូនក្រុមអត់អញ្ចឹងតើបងប្អូនមើលថាពីណាគេជានិមិត្តរូបជាអ្នកជោគជ័យហើយជាវិជ្ជមានសម្រាប់បង្ហាញទៅដល់អ្នកដែលបងប្អូនអញ្ជើញគាត់ឲ្យចូលក្រុម 5M coaching A ហ្នឹងបាទ Okay, and also if you want to promote the 5 a.m. club, tell them how wonderful, how nice, and how much you can learn from 5 a.m. club. I mean here is that you show that you are very excited to show them that A thing, right? So make them like they can't wait to see the A. They can't wait for the next day to join the 5 a.m. club. They can't wait to the appointment to meet me, to ask me, and to learn from me. So that is make them excited is going to be the successful way. Okay, promote A. Okay, អ្វីដែលសំខាន់ក្នុងការតាក់ទាញអ្នកផ្សេងឲ្យចូលរួមជាមួយបងប្អូនដែរ
trênទី1បងគឺចាប់ដើមពីខ្លួនយើងផ្ទាល់តែម្ដងគឺបងប្អូនត្រូវបង្ហាញពីចំណងបងប្អូនថាបងប្អូនបានទទួលនៅអ្វីដែលថ្មីអ្វីដែលប្លែកការរីកចម្រើនអភិវឌ្ឍទាំងពីចំណេះដឹងអញ្ចឹងខ្លាំងមែនតើអញ្ចឹងបងប្អូនមានការឆែកឈួរផ្ដើមពីខ្លួនយើងផ្ទាល់ហើយទៅបងប្អូនអាចទៅឆក់បេះដូងអ្នកផ្សេងទៀតឲ្យធ្វើតាមបងប្អូនព្រោះបងប្អូនត្រូវប្រាប់គេថានោះការចូលរួមវគ្គ 5M នឹងពិតជាសារៈសំខាន់មានការចូលរួមជាសហគមន៍មានការចែករំលែកហើយនឹងការបន្តផ្ដាផ្នត់គំនិតជោគជ័យឲ្យអ្នកទាំងអស់គ្នាបានយល់ដឹងគឺមានភាពអស្ចារ្យច្រើនបងប្អូនដូចអ្វីដែលបងប្អូនបានចូលរួមរយៈពេល40ថ្ងៃជាងហ្នឹងបងប្អូនយល់ណាបងប្អូនមិនត្រឹមតែបានរៀនពីផ្នត់គំនិតពីវគ្គរំភើបចិត្តហើយនឹងមេរៀនល្អៗពីអ្នកដឹកនាំដ៏ជោគជ័យរបស់យើងដែលបានបង្ហាញកន្លងមកបាទអញ្ចឹងទើបបងប្អូនអាចនឹងតាក់ទាញគេឲ្យចូលរួមដោយបងប្អូនដែរI believe that Leap, right? She wanted to say something. Are you here? Do you want to raise your hands to raise your concern before we start? Okay, លោកស្រី Leap គាត់ដូចជាមានអ្វីចង់និយាយលោកស្រី Leap អាចចាប់ដើមនិយាយបានមុនយើងបន្តមេរៀនយើងទៀតចឹងមាន Leap លោកស្រី Leap Okay, are you here? Raise your hands, please. បាទសូមលើកដៃមកបាទលោកស្រី Leap She left already, right? Leap is Cambodian or? Yeah. Okay, maybe she left. Okay, so and then also you can promote the influence of the A to the team, how they build the system. For example, if you want them to learn from me how to build the system, you can tell them that I've been working with Droppii for 1.5 years, and I have my own team of 400 people, and then I'm a 5-star agent out of 60,000 agents in Vietnam. She is one of the 35-star agents, right? So you have to sell them that I'm different, and it's very honored for them to see me. It's very lucky for them to join 5am club, for example, right? Okay, ឧទាហរណ៍ថាឥឡូវយើងចង់ធ្វើឲ្យA របស់យើងមានឥទ្ធិពលខ្លាំងហើយមានការចាប់អារម្មណ៍យ៉ាងខ្លាំងសម្រាប់ team យើងហ្នឹងយល់ដឹងពីប្រព័ន្ធ system business system របស់ Droppii យ៉ាងម៉េចឧទាហរណ៍យើងត្រូវបង្ហាញពីគំរូរបស់បុគ្គលណាមួយដែលគាត់បានជោគជ័យដោយខ្ញុំបានធ្វើការនៅ Droppii ហ្នឹងអស់រយៈពេល1ឆ្នាំកន្លះហើយខ្ញុំមានមនុស្សដែលធ្វើការជាមួយខ្ញុំហ្នឹង400នាក់មិនតិចទេបងប្អូនហើយអ្វីដែលសំខាន់ហ្នឹងខ្ញុំបានឡើងខ្លាយទៅជាលំដាប់កាយ5ទៀតអញ្ចឹងយើងបានដឹកនាំក្រុមបានជោគជ័យហើយក្រុមហ្នឹងក៏បានជួយយើងឲ្យបានលំដាប់កាយ5អញ្ចឹងផលប្រយោជន៍និងផលចំណេញកម្រៃជើងសារក៏យើងបានទទួលច្រើនពីលទ្ធផលដែលយើងបានបង្កើតជោគជ័យបាទ Okay, so you should here actively learn about biography, right? Story, experience, the influence, strength, and the success of the A. The more you understand about the A, the better you can promote A. ចឹងអ្វីទាំងអស់ក៏ដោយគឺចាប់ផ្ដើមពីការយល់ដឹងរបស់យើងឲ្យខ្លាំងគឺយើងត្រូវយល់ដឹងអំពី A ឲ្យច្បាស់បាទឥឡូវយើងនិយាយថា A ហ្នឹងគឺ 5M យើងហ្នឹងឲ្យច្បាស់ហើយពីឥទ្ធិពលហើយពីការចែករំលែកការផ្ដល់មកអ្វីសម្រាប់អ្នកចូលរួមអញ្ចឹងពេលហ្នឹងបងប្អូនប្រកាសជាចូលរួមស្វែងយល់ដឹងបានអំពីជីវប្រវត្តិរបស់ក្រុមហ៊ុនអំពីរឿងរបស់ក្រុមហ៊ុនឬមួយក៏បុគ្គលណាមួយអញ្ចឹងណាបាទយើងមិននិយាយថាតែក្រុមហ៊ុនទេបុគ្គលណាមួយឬមួយបទពិសោធន៍របស់អ្នកលក់ឆ្នើមបាទយើងហៅថាអ្នកលក់ឆ្នើមលំដាប់កម្ពុជាអ្នកលក់កម្ពុជាណាហើយនឹងកម្លាំងហើយនឹងការដឹកនាំរបស់គាត់យ៉ាងណាដែរទើបយើងអាចទាញគេឲ្យគេចូលរួមមកជាមួយពួកយើងបាន So deep down from your heart you have to show the respect of yourself to A and give the very genuine prize to A ចឹងអ្វីទាំងអស់គឺចាប់ផ្ដើមពីភាពស្មោះត្រង់ភាពត្រង់ភាពរបស់យើងបេះដូងបរិសុទ្ធរបស់យើងពីការស្មោះស្ម័គ្រពីការលះបង់សម្រាប់ A អញ្ចឹងផ្សេងទៀតគេនឹងយល់ឃើញថាយើងជាគំរូរបស់គេ Okay, and introduce A in a very energetic
and emotional way, which means that show that you actually love this person, show that you actually love this company, so that you actually love the product, right? You show genius, the feeling of yourself about the A, and they can feel it from you. អូខេអ្វីដែលសំខាន់ដូចខ្ញុំចង់ចែកម្លែកបងប្អូនអញ្ចឹងគឺបង្ហាញពីក្តីស្រឡាញ់របស់បងប្អូនដំបូងពីការឆេះឈួរដោយធម៌ពលផ្លូវចិត្តបងតាំងពីអារម្មណ៍ផ្លូវចិត្តបងប្អូនអញ្ចឹងពីក្តីស្រឡាញ់ជាមួយ A នឹងយ៉ាងម៉េចអញ្ចឹងបងប្អូនមានក្តីស្រឡាញ់ឆេះឈួរយ៉ាងខ្លាំងបាទទើបបងប្អូនចែកចម្លែកទៅដល់កូនក្រុមបងប្អូនឬមួយក៏ភ្នាក់ងារថ្មីគាត់នឹងធ្វើតាមបងប្អូនដែរបាទ So express the gratefulness for you to the A, how A help you become who you are right now, how A make you feel for you to trust and to introduce A to help C. អូខេអញ្ចឹងអ្វីដែលសំខាន់គឺចាប់ផ្ដើមពីបេះដូងបងប្អូនពីក្តីស្រឡាញ់ស្មោះស្ម័គ្រអញ្ចឹងបងប្អូនត្រូវតែកុំភ្លេចនៅការដឹងគុណបាទបង្ហាញពីការដឹងគុណការថ្លែងអំណរគុណចំពោះការជួយជ្រោមជ្រែងពី A នឹងមកហើយទើបខ្ញុំបានលទ្ធផលពេលនេះបាទបានកូនក្រុមដ៏ច្រើនបានភ្នាក់ងារដ៏ច្រើនឧទាហរណ៍អញ្ចឹងបងប្អូនណាអានេះខ្ញុំបន្ថែមអញ្ចឹងបានទទួលកម្រៃជើងសារបានច្រើនពីក្រុមហ៊ុនអញ្ចឹងបានខ្ញុំអាចទាញ A នឹងអាចទាញមកដល់ C បានបាទ A នឹងអាចជះឥទ្ធិពលមកដល់ C បានឲ្យ C នឹងឆេះឈួរដែរ C នឹងគឺជាភ្នាក់ងារថ្មីបាទជា customer អញ្ចឹងណាបាទអរគុណបាទMiss Lip want to talk something Okay, please raise your hand so I can unmute you, please. Hello, Lip, are you here? Because we have to carry on the training. So please raise your concern quick, please. Can you raise your hands? Press the reaction button to raise your hand so I can find you. Okay, you here? Can you unmute yourself, please? Hello? I tried to unmute you. Can you translate to her? Maybe she don't understand. Miss Lip បងស្រីអាចបើកសំឡេងបានទេបាទព្រោះដោយបង Hello? Yes, I'm here. You can hear me now. Okay. Yes. Sorry. Yeah, it was taking time for me. Good morning, everyone. Sorry. Good morning. Sorry, it's a bit for me that complicated because I started new. But yes, now I'm happy that I can join. I can hear. I can talk. Okay, so okay. Happy to welcome you to Droppii. Welcome. Thank you so much. Thank you so much to all to the team and to Mr. Sujit that has invited me last night to join. Nice. Yes. So I'm a bit shaking. I don't know. I am a bit shaking. I don't know what I can start and how I can start, but I just will and to say hi. I'm Liam. I'm new in here in the Zoom meeting and my new experience also. So, but I'm get excited to get to know excited all these people. Excited is a good start. Yeah. Right. Thank you so much. Yes, and you belong to the very strong team of Mr. Sochiet. You have nothing to concern about. He will guide you. He will help you to be successful. Just be patient and give Droppii. We try something new, so we need time to understand better. When I'm new to Droppii, I know nothing, but I know now. I'm confident that I know most of the thing. Okay, so we need time to learn. I appreciate that to Mr. Sujit that has invited me, and yeah, like I said, I'm shaking, but I just need time to understand how I can join the team to move up and going on well for the next day. Yeah, sure. If you need any help from myself, go ahead. Don't be hesitate, and I'm happy to help. Thank you so much. Okay, and welcome. Yep. Okay.
And maybe we can talk at the end of the meeting because everyone is waiting for the training. Okay? Okay. Thank you and welcome to Droppii. We'll welcome you and hope you become successful soon. Thank you so much. Okay. Okay, everyone come back to the training. Okay, so sometimes the A is have less experience than yourself. The A have less successful than yourself, but you still promote A to C. Why? Because sometimes the same way, if you are a parent, you teach your daughter, you teach your son, they don't listen from you. But if the teacher tell them what to do, they are going to do exactly what teacher say. So sometimes it's not because you know everything and you don't need to borrow the power from someone else. Sometimes someone new, someone with the fresh energy, with the fresh air will bring them the same knowledge that you want to bring them, but they don't understand from you. They don't want to listen from you. They want to listen from someone else, right? So the more humble you are, the more you lower your ego, the more effective of the borrowing will be. អូខេចឹងខ្ញុំចង់ជំរាបបងប្អូនដូចថា A ពេលនេះយើងសម្ដែង A ដូចថាជាមេក្រុមមេដឹកនាំអញ្ចឹងណាអញ្ចឹងក្នុងករណីជួនកាល A ជួនកាលគាត់អត់សូវជាមានការយល់ដឹងច្រើនគាត់អាចមានសមត្ថភាពយល់ដឹងតិចតួចជាងអ្នកនាំចូលមកថ្មីផងអញ្ចឹងជួនកាលអ្នកមកថ្មីនេះជួនកាលគាត់អាចយល់ដឹងជាងយើងច្រើនទៀតផងអញ្ចឹងណាអញ្ចឹងអ្វីដែលសំខាន់បងប្អូនត្រូវតែកុំអន់ចិត្តហើយត្រូវតែបន្ទាបខ្លួនណាបងប្អូនត្រូវបន្ទាបខ្លួនការយល់ដឹងរបស់បងប្អូនអញ្ចឹងបងប្អូនអាចនឹងទាញគាត់ឲ្យចូលក្រុមជាមួយអ្នកដែលគាត់ខ្លាំងគាត់ជោគជ័យហើយគាត់មានបទពិសោធន៍ល្អៗអញ្ចឹងគាត់នឹងអាចរៀនពីអ្នកនោះដែរមិនខុសពីឪពុកម្ដាយមិនខុសពីឪពុកម្ដាយដែលគាត់អត់សូវយល់បានច្រើនពីកណ្ដាលសង្គមអញ្ចឹងគាត់ទៅបណ្ដុះបណ្ដាលអប់រំកូនគាត់ជួនកាលកូនគាត់អត់ខ្លាចគាត់អត់សូវយល់អត់សូវជាគោរពគាត់ដែរពីអ្វីដែលគាត់បានចែកម្លែកអញ្ចឹងណាបាទអញ្ចឹងយើងត្រូវតែយល់ដឹងពីរចនាសម្ព័ន្ធនឹងដែរបាទ Okay, so let's move to the role of A. What A doing here, right? A will share what A knows and what C concerned with the enthusiasm, sincerely, right? Friendly and humility. ចឹងយើងនឹងចែកម្លែកអំពីទូនាទីរបស់ A ហើយនឹង C បាទឥឡូវយើងនិយាយពី A សិនអញ្ចឹងអ្វីដែល A ធ្វើគឺគាត់ចែករំលែកនៅក្តីរំជើបរំជួលភាពស្មោះត្រង់របស់គាត់ហើយនឹងភាពរាក់ទាក់របស់គាត់ហើយនឹងភាពស្មោះត្រង់របស់គាត់បាទ Okay, and also A should shows the interest and give the compliments the right way, which means like you compliment the C for them to feel that they want to open themselves to you to create a very friendly environment and to maintain the relationship, right? And build the trust and make a good impressions with C. អូខេអញ្ចឹង A ដែលត្រូវធ្វើបន្តទៀតគឺគាត់បង្ហាញពីចំណាប់អារម្មណ៍ហើយនឹងការលើកការសរសើរឲ្យបានត្រឹមត្រូវទៅដល់ទំនាក់ទំនងល្អជាមួយ C ហើយពេលនោះ C ក៏គាត់មានការដឹងគុណហើយគាត់ក៏មានការសប្បាយចិត្តរំភើបនឹងការចូលធ្វើការជាមួយនឹង A បាទ So the next one is that the A should shows the ingenuity, which means that the A know a lot of things, but you don't try to show off, right? You try to speak and to stress exactly on what the C needs and wants, right? And then sometimes you can end at the right time. What I mean about end at the right time, for example, if you open the Zoom, 3 of you, but the C turn off the camera, or when you ask for C for something and they are cocky and they don't want to cooperate, you can end the Zoom immediately to show that is valuable to meet you. So you have to respect me. If you don't respect me, I'm no longer talking to you. Understand? So you have to show the power of the A and make them respect you since the beginning. If they lack of the respectation,
the meeting failed. Okay, trong một tháng trẻ cứ con miền đa số sủng khán thì con miền chấm này tăng trao đã về những cái cứ con miền chấm này tăng trao còn vô tăng thì để cho nó sủng con cầm hôn trao vấn đề vậy để sủng khán nhưng trong lực thực chất bóng ôn dương công dây trơn phết cho mỗi xì nhưng gì ở với đây chấm nói sủng khán cho ba từ để mấy IC nó còn miền chấm đóng còn vô hay còn trong bản ấy và sân chia dương chấm này phê cho mỗi xì trơn ví dụ đi lớp vì bản man này memory có được tua bán chẳng về là có thôn tròn có showroom xã ca có staff wall chẳng cái đó chẳng ở đây sòng khán nhưng thời đang bị tịnh đấy giờ thấy nâng chất xa nâng cả đo từ ao giờ si này làm bây giờ mình cho pe lý cho mỗi quát hay con vô ban trần làm chân tế bông ôn class chấm này pe kho từ to hay chẳng tới rọp màu chẳng tới chúng ta si nó có thôn có dưới ấy còn gì tập bài nó cho lại chẳng với nhá nè trong bóng ôn ai mình chọc xuống nó tầm đón tới mùi có cá con tầm đón tới đời xa tại si nó còn mình vô chân tục đá mình cho rung xả cá hơi còn qua nâng ca group nâng ca ở tầm lại bóng ôn và so the last thing the A should always do is that try to promote the B to make the C knows that the B is have a lot to offer also, have a lot to give also. So always try to promote the B the right way. So get C and B closer and get C to trust more about the B, that B can actually really help C. Ai ở với đại A thời phơ sầm khán đóคือA thời miền tây nẹt tần đong xã ca cho mùi B đây, phụ B có chỉ nẹt đại đo tại ao C, và chỉ nẹt đại đo nơi cùng nơi O ở chỉ nẹt top job cho mùi C chứ C nó có thể tại xã ca cho mùi B bàn và cho mùi nghĩa B nó C nóคือดาวตูนที่สำคัญนะบ่ให้ A nó có thể tập đó chạy một lấy ở B nóคลังได้từ mà B nó có bàn từ tua sâu nơi chấm đại đăng này nâng chưa được sang nâng cao được ngon. Okay, is still interesting for you? If you know about this rule, you can apply to every business, to your daily life, everywhere, and you can be like surprised about this rule. Trên đó thế phải chia phần những bóng ôn hay chia ban từ tu nơi chấm đại đăng ban ở chơi chế hai miền chấm nạp ở đám khang. Hai phần như bóng ôn ban vô PR chấm đi skill là ABC nâng bóng ôn mình trầm đại anh được watch mùi Droppii chịu cam Droppii thế bóng ôn ai cho anh watch nơi sum cung bài giá cả hàng trái mùi bóng ôn là miền xe và chịu cam nângคือบองโอนเพื่อตามมาถึงเราตั้งใบหนึ่งtới A เจียวไว้ B เจียวไว้ C เจียวไว้แบบ Okay, so the role of B right here is that you are the bridge. You try to connect A and C. បាទចាអ្វីដែលសំខាន់ងាយយល់សាមញ្ញគឺតួនាទីរបស់ B គឺជា spin connect រវាង A ហើយនឹង C បាទ A ហើយនឹង C បាទ Okay, you have to enhance the image of A and make the C see that all the strengths of A, right? Professionalism, successful, enterprise, skills, strength, and the empathy. ចឹងអ្វីដែលសំខាន់ពីត្រូវធ្វើគឺគាត់ត្រូវតែជំរុញឲ្យបង្ហាញ C ឲ្យឃើញពីសក្តានុពលពីប្រសិទ្ធភាពពីភាពខ្លាំងភាពជោគជ័យរបស់ A គឺគាត់ជាគំរូណា A ជាមនុស្សដែលថាជាមនុស្សគំរូជាមនុស្សជោគជ័យអញ្ចឹងដើម្បីបង្ហាញឲ្យ C នឹងគាត់ធ្វើតាមឲ្យគាត់មានចំណងចង់ចូលរួមចង់ដឹងចង់ដើរតាមបាទអានេះជាភាពអ្នកដឹកនាំមួយបាទ Okay, so in this ABC rule, do you think who have the most important role in this progress, A or B or C? ចឹងខ្ញុំចង់សួរបងប្អូនទាំងអស់គ្នាថាតើរវាង A B C នោះតើមួយណាដែលមានឥទ្ធិពលខ្លាំងបំផុតតើបងប្អូនអាចឆ្លើយបានទេ A B ឬមួយក៏ C Type in the chat please your answer ចឹងខ្ញុំចង់ដឹងហើយចង់ឃើញចម្លើយបងប្អូននៅក្នុង chat box ចឹងបងប្អូនអាចឆ្លើយមកអាច A ឬមួយ B ឬមួយ C ដែលមានឥទ្ធិពលខ្លាំងបំផុតសម្រាប់បងប្អូនបាទ Are you still here or you leave to work already? C? C has the most role. C mostly listen in this one. A? Okay. Okay.
Yeah, B. The role of B take 80% of how successful the meeting will be. 80% is counting on B. If you don't learn much about A, if you don't know exactly what C needs, and if you don't know how to like promote A, the C join and then just like very cocky or like is very like uncooperate or like they turn off the camera or they like sometimes the B introduce C like a god, like, oh, C has the own business, C is very successful, C all this and that, and make A like, oh my god, C is like so good, and then what do I say here? So it's failed in the beginning. So B is decide the successful of the ABC. ចឹងចំពោះការយកឃើញលើឧបមានេះគឺB គឺសារៈសំខាន់បំផុត B បាទព្រោះ B ជាអ្នកដែលនាំជាស្ពានហើយជាអ្នកដែលបង្ហាញពី A ជាមនុស្សដែលជោគជ័យជាមនុស្សដែលដឹកនាំល្អជាអ្នកដែលមានឥទ្ធិពលដល់ C បាទអញ្ចឹង C គ្រាន់តែជាអ្នកដើរតាមអ្នកដែលត្រូវបានគេទាញដើម្បីឲ្យចូលរួមបន្ទាប់ពីការណែនាំរបស់ B អញ្ចឹងអ្វីដែលសំខាន់ក្នុងពេលនេះយើងចង់ប្រាប់ថា B ប្រៀបដូចជាស្ពានដូចយើងជាភ្នាក់ងារអញ្ចឹងគឺសំខាន់បំផុតបាទ So okay, after this remember yourself, the B have a very important role, the most important one. 80% decide how successful the meeting is going to be. Yeah, the B, not the A. សំខាន់គឺសម្រាប់គឺបងប្អូននឹងហើយគឺ B ជាភ្នាក់ងារហ្នឹងគឺ 80% ហើយដែលជាអ្នកអាចសម្រេចនៅជោគវាសនាសម្រាប់C ទៅ A បានអញ្ចឹងបងប្អូនគឺត្រូវបានលើកទឹកចិត្តថាតាមរូបមន្តតាមក្បួន ABC scale ហ្នឹងគឺ B គឺមានឥទ្ធិពលខ្លាំងបំផុតបាទ So what you should trying to do is that you transfer the B, transfer to A, the information of the C. Make A understand about the C also, what they do, what their strength, what they concern, right? What they need, what they want, what they desire. For A to give exactly what C needs. អូខេអញ្ចឹងអ្វីដែលសំខាន់កាតព្វកិច្ចហើយនឹងកិច្ចការដែលត្រូវធ្វើបំផុតសម្រាប់ B គឺត្រូវចេះបំលែងហើយត្រូវចេះទេទៅដល់ A បាទរាប់ព័ត៌មានដែលទទួលបានពី C ដើម្បីឲ្យ A ហ្នឹងគាត់អាចយល់ដឹងពីតម្រូវការពីចំណង់ពីមហិច្ឆតារបស់ C ហ្នឹងអញ្ចឹង B ហ្នឹងគឺត្រូវដើរតួនាទីសំខាន់បាទអរគុណក្នុងការទាញយកព័ត៌មានពី C ហ្នឹងបង្កទៅឲ្យ A Okay, always appreciate A. Many times, keep on talking about A. Keep on telling C about A. So that C wants to meet A. ហើយអ្វីដែលឲ្យយើងត្រូវតែធ្វើការលើកទឹកចិត្តហើយអាសានិយាយរំលឹកហើយនឹងផ្ដល់ព័ត៌មានទៅដល់ C អំពី A ព្រោះថា A ជាមនុស្សមួយដែលមានសារៈសំខាន់ជាអ្នកប្រឹក្សាយោបល់ដ៏ល្អសម្រាប់ C បាទ And then you have, because you ask A for help, right? So you have to be actively arrange the appointment. You arrange the time, the locations, either is meet offline or online. ចឹងអ្វីដែលសំខាន់ណា B យើងជាភ្នាក់ងារហ្នឹងអ្វីដែលសំខាន់បងប្អូនកុំភ្លេចកុំមើលរំលងដល់ A ឲ្យសោះចឹងបងប្អូនត្រូវតែមានពេលវេលាឬមួយក៏ប្រើកម្លាំងរបស់ A ហ្នឹងណាដើម្បីបងប្អូនអាចសុំ A ធ្វើការណាត់ជួបដើម្បីបង្ហាញការ technique យុទ្ធសាស្ត្រក្នុងការបង្រៀនការបង្វឹកឲ្យបានល្អអញ្ចឹងណាចឹងបងប្អូនអាចណាត់ជាពេលវេលាឬមួយក៏នៅកម្ពុជាយើងអាចរកទីតាំងអីមួយអញ្ចឹងណាអាចជួបផ្ទាល់ឬមួយក៏តាមអនឡាញបានបាទ Okay, so the next thing is that is going to be 4 steps in ABC skill that you need to prepare. The first step is that what you have to do before the meeting happen, what you have to do during the meeting, what you have to do after the meeting, and set up for the next meeting if needed. ចឹងអ្វីដែលសំខាន់4ជំហានដែលបងប្អូនត្រូវយល់ណា4ជំហានដែលបងប្អូនត្រូវធ្វើនៅក្នុងជំនាញ ABC ទី1គឺបងប្អូនត្រូវត្រៀមថាធ្វើម៉េចមុនប្រជុំហ្នឹងមុនប្រជុំត្រូវមានរបៀបបរិយាអីខ្លះ
ដើម្បីជួបជាមួយនឹង A ហើយជំហានទី2បងប្អូនត្រូវមានសកម្មភាពមានការសួរអីចឹងណានៅក្នុងពេលដែលបងប្អូនប្រជុំជាមួយនឹងហើយទី3តើបងប្អូនត្រូវប្រព្រឹត្តសកម្មភាពអីប្រតិបត្តិការអីទៀតក្រោយពីជួបប្រជុំនឹងហើយជំហានទី4គឺបងប្អូនត្រូវកំណត់គោលដៅឬមួយក៏របៀបវិរៈអីផ្សេងទៀតដើម្បីលើកឡើងមកប្រជុំជាមួយនឹង A បាទ Okay, so for the step number 1, you actively learn what C struggling with, what C needs, and learn about the C, learn about the A, set up the appointment. All that step need to be done for the step number 1. Okay, អ្វីដែលខ្ញុំបានយល់បន្ថែមទៀតគឺថាមុននឹងបងប្អូនធ្វើការណាត់ជួបរវាង C ទៅនឹង A ហ្នឹងអញ្ចឹងបងប្អូនត្រូវយល់ពីបញ្ហារបស់ C តែ C គាត់មានបញ្ហាអីគាត់ចង់បានអីនៅពេលដែលគាត់ខ្លាចជាភ្នាក់ងារជាមួយ Droppii ក្រោមការដឹកនាំរបស់យើងហ្នឹងអញ្ចឹងបងប្អូនត្រូវយល់អំពីចំណង់របស់គាត់សិនតោះមកបងប្អូនត្រូវដើម្បីយើងចែកម្លែកទៅដល់ A ដើម្បី A គាត់គាត់បំពេញបន្ថែមឲ្យត្រូវនឹងC ដែលគាត់ចង់បានអញ្ចឹងណាអញ្ចឹងបងប្អូនត្រូវមានសកម្មភាពយល់តាក់ទងបាទទាំង A ទាំង C ទាំងជាមួយគ្នាពីរបាទ Okay, so during the meeting you have to turn on the camera, actively join the meeting, and then try to be quiet if needed. You don't show too much. Let A get the role, and then you have to follow the whole meeting to see when do you actually need to jump in. For example, when you turn on the meeting, you have to promote A, and then you have to ask C to prepare paper and pens and turn on the camera and then attend with a good attitude, and then all this and that. You have to control the meeting, and then you need to see the reactions of A and C to be able to take control whenever you needed to. អូខេអញ្ចឹងចង់ជម្រាបបងប្អូនជាការលើកទឹកចិត្តបងប្អូនបើសិនជាបងប្អូនផ្នែកងារណាដែលគាត់មានសមាជិកថ្មីមួយក្រុមការងារហើយចង់ឲ្យធ្វើការណាត់ជួបប្រជុំផ្ទាល់អនឡាញអញ្ចឹងណាអញ្ចឹងបងប្អូនត្រូវតែច្បាស់ថាផ្នែកងារហ្នឹងគាត់មានសកម្មភាពចូលរួមបានហើយចង់ឲ្យពេលប្រជុំ Zoom អីមួយអញ្ចឹងបងប្អូនត្រូវគាត់បើកកាមេរ៉ាដើម្បីយើងអាចកំណត់ថាគាត់នឹងបានចូលរួមស្ដាប់យកចិត្តទុកដាក់អញ្ចឹងណាហើយបងប្អូនត្រូវតែឲ្យគាត់មានប្រតិកម្មឬមួយក៏មានសំណួរសួរចម្ងល់អីក៏ដោយបងប្អូនត្រូវតាមដានគាត់បាទនៅក្នុងអំពីពេលដែលប្រជុំហ្នឹងគឺយើងអាចមើលតាមដានសកម្មភាពគាត់ថាគាត់ចង់ដឹងអត់គាត់ចង់ចេះអត់អញ្ចឹងបងប្អូនជាភ្នាក់ងារហើយអាចបំពេញបន្ថែមជួយគាត់បាទ So after the meeting, you have to actively thank you to A, right? Appreciate A, and then also connect to C to see if they still have any concern, if they're happy with what they get from A, and then to see if they still have some concern, and you prepare for step number 4. ហើយអ្វីដែលសំខាន់ពេលដែលធ្វើការកិច្ចប្រជុំទី1ជាមួយភ្ជាប់រវាង C ហើយនិង A ហើយបងប្អូនដែលជា B ហ្នឹងអញ្ចឹងបងប្អូនត្រូវតែធ្វើការថ្លែងអំណរគុណដល់ A ដែលបានចែករំលែកនឹងដល់បដាឬមួយបង្ហាត់បង្ហាញដល់ C អញ្ចឹងហើយបងជា B ហ្នឹងបងត្រូវសួរ C ថា C តើក្រោយពីការប្រជុំជាមួយ A ហ្នឹងតើបងបានទទួលចំណេះដឹងអីខ្លះហើយមានប្រតិកម្មអីឆ្ងល់អីខ្លះអញ្ចឹងដើម្បីយើងងាយស្រួលដើម្បីរៀបចំធ្វើការកិច្ចប្រជុំលើកក្រោយជាមួយនឹង A ទៀតបាទ Okay, so the result of the ABC skill, as I told you, right, is amazing. It's wonderful. That is going to be the fastest way for the person to learn and to produce results. And it's also to help the ordinary person learn how to share and influence to achieve the success. And then also to help a person build a success faster with leverage, with power of people, with money of people, with the reputation of people that you might not have. អូខេអ្វីដែលសំខាន់ដែលយើងចង់ចែករំលែកបងប្អូនទាំងអស់គ្នាជាភ្នាក់ងារសំខាន់ទាំងអស់គ្នាហ្នឹងគឺថាលទ្ធផលរបស់ ABC ដែលបងប្អូនបានទទួល
ហើយបងប្អូនយកទៅបន្តដល់អ្នកថ្មីក៏ចូលរួមអញ្ចឹងពេលណាដែលថ្មីក៏បានចូលរួមគឺគាត់មានការយល់ដឹងបានច្រើនរៀនអំពីជំនាញនឹងការដឹកនាំហើយនឹងជំនាញ ABC នឹងច្បាស់លាស់អញ្ចឹងពេលហ្នឹងបងប្អូនក៏ងាយស្រួលនឹងការដឹកនាំក្រុមដោយគាត់មិនចាំបាច់បងប្អូនក៏មិនចាំបាច់ត្រូវប្រើប្រាស់ចំណាយពេលវេលាឬមួយក៏កម្លាំងអីច្រើនបាទគឺគាត់អាចយល់ដឹងគាត់អាចបងប្អូនអាចជ័យកម្លាំងគាត់ទៅបន្តប្រើប្រាស់សកម្មភាពជំនួសបងប្អូនបានផងដែរបាទ Okay, one more thing I would like to like share it with you is that you have to take some note. Is that I already told you that we use the ABC skill, we not abuse it. អ្វីដែលសំខាន់នឹងchoបងប្អូនមានពេចមានសភៅកត់អ្វីដែលយើងចង់ប្រើប្រាស់យើងចង់ប្រើប្រាស់ជំនាញ ABC បាទយើងអត់មានបំពេញវាទេបាទ For example, for something that you can learn it yourself, you can solve it yourself, don't abuse the ABC skill. And then the A might say no to you because you ask a very simple thing to help. And they are going to think that you abuse it. And then later you cannot ask them for help anymore. What does abuse mean, Mrs. T? Abuse, yeah. What does it mean? Abuse is like use it too much. Like you abuse it. Like you try to take all the advantage of that. Okay. អញ្ចឹងពេលណាដែលបងប្អូនខ្លាយទៅជាអីហើយចឹងបងប្អូនត្រូវប្រើប្រាស់សកម្មភាពឲ្យបានល្អកុំបំពេញបាទកុំB កុំបំពេញទៅ A ហើយកុំសួរឬមួយក៏អ្វីដែលចំដែរច្រើនពេកអញ្ចឹងណាបាទ Okay, so there is a priority for you to order to arrange those who are likely to be the golden sheep to do ABC first, which means you really set up the ABC for the people who desire to learn, who desire to be successful with Droppii, who desire to develop. Not anyone. For a lot of people, they just trying to give you hard time. They don't want to cooperate with you. So try to priority in that 50 people that you have who is actually really want to successful with you. So priority those people first, not everyone, right? អូខេអញ្ចឹងខ្ញុំចង់លើកទឹកចិត្តបងប្អូនថាចេះដូចចឹងបងប្អូនអាចកំណត់នឹងជាអតិភិបសម្រាប់បងប្អូនណាដែលបងប្អូនឃើញថាក្រុមបងប្អូនមានប្រមាណអ្នកឧទាហរណ៍មាន50នាក់អញ្ចឹងបងប្អូនអាចចម្រាញ់គាត់មើលទៅបងប្អូនអាចយល់បងប្អូនអ្នកក្តាប់កូនក្រុមបងប្អូនបានច្បាស់លាស់អញ្ចឹងបងប្អូនអាចកំណត់គាត់នៅតែ20ទៅ30នាក់ដើម្បីឲ្យគាត់បានចូលរួមជាមួយនឹង A ឲ្យបានច្បាស់លាស់ដើម្បីឲ្យ A បង្វឹកគាត់train គាត់ឲ្យខ្លាយទៅជាអ្នកដឹកនាំជោគជ័យដូចជា B ដែរបាទ So you are looking for your leader. Come back to the lesson that I trained before, right? You are looking for the leader, the one who generate 80% of the result of your business, right? តែអ្វីក៏ដោយក៏យើងចង់ឲ្យបងប្អូនជាភ្នាក់ងារត្រូវតែសម្លឹងមើលឲ្យត្រូវតែដឹងគុណហើយនឹងអ្នកដឹកនាំបងប្អូនដែលដឹកនាំបងប្អូនអញ្ចឹងដើម្បីឲ្យបងប្អូនសម្រេចនៅលទ្ធផលជោគជ័យ 80% នៃជីវកម្មរបស់បងប្អូន There will be 4 connections that you really need to create with the C. Is that connect the C with yourself. Okay, have a lot of talk with them, call with them. Right after this meeting, I believe that Leap need to see Sochiet, right? Sochiet need to call Leap immediately because she want help. She need help, right? We can see it from the meeting of ABC, right? And then you connect the C with the successful leader. As I told you, don't connect C with the one that with negative energy. You connect them with the positive energy one, the one who just talk about success, not about failure, right? And you connect the C with the team. You try to set up the meeting for everyone to know each other. You make them feel that they belong to the organization. Okay, and then connect the new agents with company. Like last time when Kim Lee and Sochiet come to Vietnam, I tried to ask them like, hey, ask Michael, like raise questions with Michael, because I try to get connections between the agents with Michael, which means like
the representative of the company, but you're so shy to raise any concern with him. Okay, chẳngអ្វីដែលខ្ញុំចង់ចែកម្លែកពីដែលកតាបកិច្ចចំនួនគាត់ត្រូវបងប្អូនត្រូវធ្វើគឺបងប្អូនត្រូវធ្វើជំហាន4ចំណុច4ការផ្សារភ្ជាប់តំណែងឲ្យបងប្អូនធ្វើគឺទី1គឺបងប្អូនត្រូវផ្សារការភ្ជាប់តំណែងជាមួយភ្នាក់ងារថ្មីជាមួយខ្លួនយើងផ្ទាល់បាទដើម្បីឲ្យគេនឹងមានជំនឿទុកចិត្តហើយមានភាពកក់ក្ដៅហើយជឿជាក់លើយើងឧទាហរណ៍ដូចអំបញ្ញមិញមុនហ្នឹងមានលោកស្រីលៀបមួយដែលបងសុជាតិគាត់បានអញ្ជើញគាត់ឲ្យចូលរួមក្នុង Zoom meeting ឃើញទេពេលដែលគាត់ចូលបានព្រឹកមិញហ្នឹងគាត់បង្ហាញពីអារម្មណ៍រំភើបរំជើបរំជួលហើយនឹងបានទទួលនៅចំណេះដឹងខ្លាំងពីការប្រជុំរបស់យើងហើយអ្វីដែលសំខាន់ខ្ញុំចង់ជំរាបបងប្អូនថាអញ្ជើញបងប្អូនត្រូវតែដឹងខ្លួនឯងហើយត្រូវតែច្បាស់ក្នុងការអញ្ជើញមនុស្សហ្នឹងដើម្បីឲ្យគាត់បានស្គាល់ច្បាស់ហើយគាត់ជួបនឹងមនុស្សដែលសំខាន់មនុស្សដែលជាអ្នកដឹកនាំជោគជ័យជាអ្នកដឹកនាំដែលមានចំណេះដឹងទូលំទូលាយពីអាជីវកម្ម Droppii ដែលអាចនឹងចែកម្លែកឲ្យគាត់ទៅគាត់មានការយល់ដឹងហើយគាត់មានការចូលរួមជាបន្តទៀតអញ្ចឹងជាវាងដូចខ្ញុំអញ្ចឹងដោយការដឹកនាំក្រុមរបស់លោកបងសុជាតិហើយនឹងក្រុមការងារគាត់មកដល់វៀតណាមអញ្ចឹងក៏ខ្ញុំជាទីក៏ខ្ញុំអត់សូវជាអាចឆ្លើយនឹងអ្វីដែលគាត់ចង់ដឹងបានទាំងអស់ទេដោយសារសមត្ថភាពខ្ញុំអាចថានៅមានកម្រិតអញ្ចឹងខ្ញុំក៏រំគាត់ឲ្យជួយជាមួយអ្នកដឹកនាំកម្ពុជាដូចជាលោក Michael អីជាដើមអញ្ចឹងណាដើម្បីឲ្យគាត់នឹងយល់ដល់គាត់មានចំណងគាត់ចង់ចេះចង់ដឹងបន្ថែមទៀតអំពីអាជីវកម្ម Droppii ហ្នឹងបាទ Okay, so thank you so much for staying until 7 with me, and that is going to be the meeting for today. Okay, អរគុណបងប្អូនច្រើនមែនតើដែលបានចំណាយពេលវេលាឥតឈប់ឈរឲ្យជាពិសេសព្រឹកហ្នឹងដែលបានស្ដាប់នៅការបង្ហាញអំពីមេរៀនល្អរបស់ខ្ញុំបាទសម្រាប់ថ្ងៃនេះ Okay, Mr. Sochit just leave the Telegram number of himself, so connect to him and he will answer all your questions, all your concerns. And today, once again, thank you so much for Mr. Chamron. The first time you take the role of translation, but you did an amazing job. Thank you very much. Thank you so much, everyone. And thank you, Chamron, and thank you, everyone. Hope you enjoy the training. ដែលជាមេដឹកនាំយើងល្អរហូតដែលគាត់តែងតែចូលរួមយ៉ាងសកម្មលោកស្រីទីក្នុងការបង្ហាញនៅមេរៀនល្អជាលក្ខណៈដឹកនាំជាការបំផុសចិត្តដល់បងប្អូនភ្នាក់ងារយើងឲ្យបានទទួលចំណេះដឹងបានច្បាស់ហើយជាពិសេសខ្ញុំសូមអបអរសាទរនៅក្រុមយើងទាំងអស់គ្នាដែលចូលរួមចង់ដឹងហើយនឹងជឿជាក់ឲ្យនឹងជូនពរឲ្យទាំងអស់គ្នាខ្លាចទៅជាអ្នកដឹកនាំដ៏ជោគជ័យហើយនឹងទទួលបានប្រាក់កម្រៃជើងសារទាំងអស់គ្នាបាទសូមអរគុណហើយសូមការបកប្រែក៏មិនសូវជា professional ដែរបាទអរគុណជំរាបលាបាទ Okay, one good news for us is that we are going to have the new product to sell soon. It's a perfume from Tira Lady. So like check the ERP to see that if you want to sell the perfume immediately. So we have more and more product to sell. Okay. Okay, ចឹងនៅក្នុងប្រព័ន្ធ ERP system បងប្អូនដែលមានប្រព័ន្ធ ERP system បងប្អូនអាចឆែកមើលនៅដំណឹងថ្មីថ្ងៃនេះយើងមានទឹកអប់មួយទៀតបាទមកពីក្រុមហ៊ុន Tira Lady ចឹងជាឱកាសល្អយើងមានសង្ឃឹមហើយមានជំនឿថាផលិតផលនៅតែបន្តចូលមកនៅក្នុងឃ្លាំងនៅភ្នំពេញអញ្ចឹង perfume មកទៀតហើយបាទអញ្ចឹងអរគុណណាបាទសម្រាប់ព្រឹកហ្នឹងបាទអរគុណច្រើនបងប្អូន Thank you so much once again and have a great day. Everyone can turn on the mic to say goodbye to the team. Bye everyone. Bye. Ọrគុណច្រើន Bye. Thank you so much. Thank you so much. Great day. Bye bye. Bye.